បាទសួស្តីបងប្អូនទាំងអស់គ្នាបងប្អូនខ្លះក៏សួរថា Artemia ភ្ញាស់ដល់ឲ្យកូនត្រីស៊ីហ្នឹងតើគេភ្ញាស់យ៉ាងម៉េចអញ្ចឹងណាបងប្អូនបាទនេះជា Artemia ដែលយើងភ្ញាស់សម្រាប់យកចំណីកូនត្រីសម្រាប់ចំណីកូនត្រីរបស់យើងណាអាហ្នឹងគេភ្ញាស់នឹងអុកស៊ីសែនបងប្អូននឹងអុកស៊ីសែនគេមានអាក្បាលអុកស៊ីសែននេះមួយមកបាទហើយយើងតនឹងយោយើងមក តនយោមកមានខ្សែវាអញ្ចឹងមកយើងចង់ដាក់តែមួយក៏បានហើយយើងនេះខ្ញុំបបែកជាពីរបបែកអាកែងវាជាពីរអញ្ចឹងខ្ញុំអាចភ្ញាក់បានពីរកដុងនេះគឺជា Artemia ដែលខ្ញុំកំពុងភ្ញាក់ហើយវាបាន24ម៉ោងហើយអាហ្នឹងយើងបញ្ញោះតែ24ម៉ោងវាចាប់ផ្ដើមញាស់ហើយបងប្អូន24ម៉ោងទៅ28ម៉ោងអញ្ចឹងណា បាទតាមគុណភាពហ្នឹងប្រភេទអឺបង Artemia ហើយដល់ពេលដែលយើងយកអាត់បង Artemia គឺយើងត្រូវបិទខ្យល់អុកស៊ីសែនសិនអឺភ្លេចអឺភ្លេចជំរាបបងប្អូនរបៀបភ្ញាស់ យើងត្រូវដាក់ទឹកអឺហើយនឹងអំបិលព្រោះប្រភេទ Artemia នេះវារស់នៅទឹកប្រៃអញ្ចឹងបើយើងអត់ដាក់អឺទឹកហើយអត់ដាក់អំបិលប្រៃទេវាគឺវាអត់ញាស់ទេបងប្អូន យើងគេដាក់អំបិលវាប្រៀបបានដូចជាទឹកសមុទ្រអញ្ចឹងណាប្រភេទ Artemia នេះគឺសត្វរស់នៅក្នុងទឹកសមុទ្រទឹកប្រៃអញ្ចឹងយើងដាក់អំបិលមកស្លាបព្រាមកយើងដាក់ទឹកកន្លះលីត្រអញ្ចឹងណាបងប្អូនហើយបានយើងដាក់ពងភ្ញាស់អញ្ចឹងរយៈពេល24ម៉ោងវាចាប់ផ្ដើមញាស់ហើយហើយការប្រមូលផលពង Artemia ហ្នឹងចាំមើលខ្ញុំបង្ហាញ អានេះយើងត្រូវបិទបិទវ៉ានសិនបងប្អូនគឺថាឥឡូវយើងប្រមូលផលអានេះសោះអញ្ចឹងយើងមានវ៉ានយើងសម្រាប់បិទអញ្ចឹងយើងបិទធ្វើការបិទវ៉ានវាសិនបិទបិទវ៉ានដើម្បីកុំឲ្យអឺអុកស៊ីសែននេះឲ្យវាស្ងប់ដើម្បីធ្លាក់អា Artemia ណាញាស់វាគឺវាធ្លាក់ទៅក្រោមធ្លាក់ទៅបាតក្រោមអញ្ចឹងយើងធ្វើការបង្ហូរឬក៏យើងបូមចេញអញ្ចឹងរយៈពេលបិទគឺយើងបិទទុករយៈពេល5នាទីទៅ10នាទីអញ្ចឹងបងប្អូនហើយចាំយើងបូមវាឥឡូវខ្ញុំធ្វើការបិទចាំមើលខ្ញុំដាក់វីដេអូដែលខ្ញុំប្រមូលផលបន្តទៀតអានេះខ្ញុំបិទសិនអញ្ចឹងចាំមើលដែលខ្ញុំឲ្យវាស្រក់អាពងដែលញាស់ហ្នឹងគឺវាធ្លាក់មកក្រោមដែលញាស់អញ្ចឹងអាសបកពងហ្នឹងគឺវាដែតមកលើបាទអញ្ចឹងចាំមើលដែលខ្ញុំ នេះខ្ញុំដាក់វីដេអូបន្តទៀតចាំឲ្យពងវាធ្លាក់សិនបាទ។